សូមគោរពសួស្តីអ្នកទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូមួយនេះស្វាគមន៍មកកាន់គ្លីបវីដេអូថ្មីពីខ្ញុំបាទសាមជីវិតក្នុង Channel Cambodia KH អូខេថ្ងៃនេះដែរខ្ញុំនឹងនាំយកនូវវីដេអូថ្មីមួយទៀតដែលលក្ខណៈថាជា entertainment នេះជាការកំសាន្តខ្ញុំនិយាយរឿងកំប្លែងមកអ្នកអស់គ្នាស្ដាប់ដែលរឿងនេះដែរគឺប្រធានបទនេះគឺរឿងដែលខ្ញុំចង់ចាំអញ្ជើញក្នុងឆ្នាំ2019និយាយទៅយើងទៅចូលឆ្នាំថ្មីមិនចឹងកាប់ទៅវីដេអូខ្ញុំបានថតសារកាលនៅថ្ងៃទី1តែខ្ញុំបានអាប់ឡូតហើយវាខូចចឹងខ្ញុំថតសារជាថ្មីគឺខ្ញុំនិយាយពីរឿងដ៏សែនអាម៉ាស់មួយដែលធ្វើឲ្យខ្ញុំចង់ចាំមិនភ្លេចនៅក្នុងឆ្នាំ2019ហ្នឹងម្ដងឡើយគឺខ្ញុំចាំភ្លេចសម្រាប់ខ្ញុំរឿងមួយហ្នឹងគឺជារឿងធម្មតាប៉ុន្តែវាធ្វើខ្ញុំចង់ចាំមិនភ្លេចមកចង់ថារឿងជារឿងអីអូខេអញ្ចឹងខ្ញុំចាប់ដើមនិយាយនិយាយទៅដើមដំបូងការខ្ញុំរៀនទី11ឥឡូវខ្ញុំទី12ចាខ្ញុំរៀនទី11ទៅនឹងឆ្នាំ2019ហ្នឹងគឺត្រៀមប្រឡងឆមមីលើកទី2ក្នុងកំឡុងជាខែ7ខ្ញុំចាប់ទេក្នុងកំឡុងខែ7ហ្នឹងគឺឧបមាថាប្រឡងហើយចាំហើយយើងដឹងស្រាប់ហើយចិត្តប្រឡងអញ្ចឹងយើងត្រូវការទិញមេរៀនបានច្រើនដូចខ្ញុំមកចំឡំទិញមេរៀនអត់ទៅបានបើកប្រយងទេអញ្ចឹងខ្ញុំទិញឧទាហរណ៍ថ្ងៃហ្នឹងស្អែកប្រឡងថ្ងៃហ្នឹងអាទិត្យអូមកចឹងចឹងយើងទិញមេរៀនច្រើនយើងគិតថាដើរលេងមិនធូរអត់ទីមកតាមតាំងចឹងព្រឹកថ្ងៃអាទិត្យហ្នឹងខ្ញុំតាមតាំងពេញខ្ញុំក៏ទៅដើរលេងខ្ញុំសម្រេចចិត្តថាខ្ញុំទៅលេងសាលាអង្គសោមខ្ញុំរៀននៅសាលាមួយឧទ្ធិខ្ញុំក៏ទៅលេងសាលាមួយទៀតដែលនៅជិតគ្នាហ្នឹងសាលាអង្គសោមវាស្អែកហ្នឹងខ្ញុំចង់ស្អីគេតាមធ្វើតារាងបាល់បាស្កេតតែថ្មីថ្មីអញ្ចឹងគឺមានគេលេងបាល់បាស្កេតខ្ញុំមកទៅលេងដែរចង់អង្គុយមើលគេផងចឹងខ្ញុំក៏សម្រេចចិត្តទៅប៉ុន្តែអត់មានមនុស្សមកលេងសោះចឹងខ្ញុំក៏អង្គុយនៅលើបង់មុខសាលាហ្នឹងអ្នកដែលរៀននៅសាលានឹងបាយស្គាល់មុខវា3ជាន់គឺមានបង់មួយជួរអញ្ចឹងខ្ញុំអង្គុយលេងនៅហ្នឹងអង្គុយលេងដើម្បីបន្ធូរអារម្មណ៍ទៅពេលស្រាប់តែឃើញចាយចាយទីនេះគាត់មកអង្គុយជិតខ្ញុំហ្នឹងអង្គុយបង់ផ្សេងគ្នាខ្ញុំអង្គុយបង់ទី1បន្ទាប់ទៅចាយហ្នឹងគាត់2នាក់អង្គុយបង់ទី2តែម្នាក់អង្គុយបាយខ្នងខ្ញុំម្នាក់អង្គុយទន់មករោខ្ញុំប៉ុន្តែខ្ញុំគាត់និយាយពីរឿងអីគាត់លើកប្រធានបទភាសានិយាយពីរឿងខ្ញុំនឹងបាទខ្ញុំនឹងផ្ទាល់តែម្ដងដែលគាត់និយាយដើមខ្ញុំចាំតែខ្ញុំនឹងអង្គុយចិត្តហ្នឹងគាត់និយាយថាខ្ញុំរួចចាយទីមួយក៏ទួចចាយទីថាស្គាល់ម្នាក់ប្រសាជីវ័នខ្ញុំថាខ្ញុំម្នាក់ទីថាចាយទីគាត់ក៏ស្គាល់ច្បាស់ទៀតថាម្នាក់ហ្នឹងស្រីច្រើនណាស់ឆ្ងាញ់ជាងគេគឺម្នាក់ហ្នឹងស្រីច្រើនណាស់ប្រមាណហ្នឹងពួកខ្ញុំភ្ញាក់ចង់អួនទឹកពេលហ្នឹងខ្ញុំផឹកទឹកតែខ្ញុំធ្វើមិនដឹងមកលើហើយចាយដែលនិយាយឆ្លើយគឺគាត់និយាយអង្គុយទល់មុខខ្ញុំហើយចាយដែលសួរគឺនឹងអង្គុយបែរខ្នងដល់ខ្ញុំប៉ុន្តែទំនងជា2នាក់ហ្នឹងស្គាល់តែឈ្មោះខ្ញុំដែលឃើញខ្ញុំក្នុង YouTube ដែរមើលទៅប៉ុន្តែគាត់មើលខ្ញុំនៅក្រៅប្រហែលជាមិនស្គាល់មើលទៅប្រហែលជាគាត់មិនស្គាល់ខ្ញុំច្បាស់លាស់ឯងគាត់លឺគេនិយាយគាត់ថាខ្ញុំស្រីច្រើនណាស់ហើយធានាវិធានដើរតញ្ញាទៅពីទៅពីដោះស្រីគ្រប់ម៉ូតមើលក្នុង Facebook ដឹងហើយផុសមួយស្រីស្រីគ្រប់ម៉ូតតែសូមបញ្ជាក់ស្រីស្រីដែលខ្ញុំផុសមួយពីចានពួកម៉ាក់ខ្ញុំមានកញ្ញាសាសភីហៅកតឿកញ្ញានីលីសាហៅកញ្ញាញ់កញ្ញាសាន់សិពេចហៅឈើចាក់ថ្មិញកញ្ញាសនសិលៀបហៅកជ្រូកភិជាតពួកហ្នឹងខ្ញុំថតជាមួយណាអញ្ចឹងពួកវាច្រឡំបើយាយគេគិតថាខ្ញុំអញ្ចឹងណាពួកលឺល្បីតតគ្នាអ្នកមួយចំនួនចាំបកាច់បខូចខ្ញុំថាខ្ញុំដើរញ៉ាំសេតវិទភីអញ្ចឹងទៅហើយកាលលើកមុនមានបញ្ហាគេវាយខ្ញុំពួកហ្នឹងវាដើរនិយាយថាមកខ្ញុំញ៉ាំសេគេកັບមិនមកពីមូលហេតុហ្នឹងទេខ្ញុំសូមបញ្ជាក់ហើយខ្ញុំក៏បានទៅញ៉ាំសេពួកហ្នឹងដែរអូខេពួកខ្ញុំមានខ្ញុំបាយតញ្ញាគេមករកខ្ញុំអូខេប៉ុណ្ណឹងអញ្ចឹងបន្តទៀតចែទី1ដែលសួងក៏គាត់បញ្ជាក់ថាទៀតថាហើយដឹងមកទេការបន្តអញធ្លាប់តាក់តងមកប៉ែងថាប៉ែងអិចអញថាសង្ស័យឆាញ់ថាអូខ្ញុំកាន់លឺហើយអូឈាមខ្ញុំរកសួរគាត់វិញណាចែខ្ញុំតាក់តងមកចែអញតាំងពីកាលប៉ុន្តែខ្ញុំខ្ជិលខ្ញុំចាំស្ដាប់តែគាត់និយាយទៀតបន្តទៀតគាត់និយាយថាអញតាក់តងគ្នាបាន2អាទិត្យនិយាយថាត្បូងអលួយជួយយាមណាចង់និយាយក្រក់អលួយជួយម៉ៃទៅហើយគាត់នឹង
និយាយបន្តទៀតក៏ថាដូចជាតកតងបានពីអតីតថាខ្ញុំសុំបាយគេដើម្បីទៅរកអ្នកថ្មីខ្ញុំលឿហួសចិត្តមកក៏ថាខ្ញុំតកតងនឹងគាត់ទៅបានពីអតីតដល់ពេលគាត់និយាយបន្តទៀតប៉ុន្តែប្រធានបទសំខាន់គឺតកតងទៅខ្ញុំសាវ៉ាស្ទីតែខ្ញុំអត់ស្គាល់គាត់សោះជាពិសេសចែកតែគាត់ថាខ្ញុំជាអីគាត់ជាសង្សារចាស់គាត់ខ្ញុំអត់ស្គាល់គាត់សោះខ្ញុំនិយាយចំទៅខ្ញុំអត់ខឹងទេប៉ុន្តែខ្ញុំចង់សរសើរវិហូចិត្តនឹកស្មានគាត់ធាននិយាយថានោះសាជាសេះខ្លួនគាត់ជាស្រីជាមនុស្សស្រីហ្នឹងស្អាតនឿស្រីវាប្រកាន់ច្រើនជាមនុស្សប្រុសរឿងខ្លះមិនគួរនិយាយទេតែគាត់ធាននិយាយថាហ្នឹងខ្ញុំវាគិតអ្វីក៏មិនចេញទៅមិនញញក្នុងចិត្តដែរណាក្តីលេងចេញដែរហើយកាពេហ្នឹងណាពេហ្នឹងខ្ញុំមានសង្សារខ្ញុំមិនតាក់តងសង្សារខ្ញុំហ្នឹងតងកំឡុងខែ7ខ្ញុំតាក់តងមួយខ្ញុំមានម្ចាស់ចិត្តខ្ញុំមកខ្ញុំសុំបញ្ជាក់តងខ្ញុំមានហើយហើយអត់មានមកញ៉ៃញ៉ៃខ្ញុំមានមួយដងមួយអូខេអញ្ចឹងរឿងមួយហ្នឹងគឺជារឿងដែលខ្ញុំចាំផ្លេចក្នុងឆ្នាំ2019ហ្នឹងខ្ញុំជួបតែរឿងច្រើនណាប៉ុន្តែរឿងពីច្រើនខ្ញុំចាត់ទុកថាវាមិនអីតិចខ្ញុំឆាប់ផ្លេចទេប៉ុន្តែរឿងមួយដាក់ចូលក្នុងចិត្តខ្ញុំរហូតមកខ្ញុំវារស់ចិត្តអូខេអារឿងបញ្ហាផ្សេងផ្សេងរឿងរៀននឹងអីហ្នឹងវាជាបញ្ហាក្នុងឆាតជីវិតនេះប៉ុន្តែរឿងមួយនេះវាធ្វើខ្ញុំហ៊ូសចិត្តយល់ទេហ៊ូសចិត្តវាទិញដល់8ដល់900អូខេអូខេអញ្ចឹងខ្ញុំគាត់ថារឿងមួយហ្នឹងខ្ញុំសូមបញ្ចប់ទៅប៉ុណ្ណេះហើយបើសិនជាមានកំហុសខុសឆ្គងឬលើសលោកពាក្យសម្ដីចង់ចំណុចប្រការណាមួយសូមមេត្តាខន្តីប្រតិទៅពីខ្ញុំបាទអូខេអញ្ចឹងវីដេអូមួយចប់ទៅបាទសូមអរគុណ